ូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយដែលព័ត៌មាននោះគឺមានចំណងជើងថាជួយ Share ផងបងប្អូនសិល្បៈកសិល្បៈការនីនិងសពរសជនជាច្រើនអ្នកប្រមូលគ្នារៃអង្គាសជាថវិកាសម្រាប់គ្រួសារនៃក្តឹបដើម្បីព្យាបាលជំងឺកាលពីពេលថ្មីៗនេះប្រធានសហគមន៍មិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមអ្នកនាងចនច័ន្ទលក្ខណានិងក្រុមការងារបានប្រកាសស្វែងរកជំនួយដើម្បីជួយនៃក្តឹបដែលធ្លាក់ខ្លួនមានជំងឺគៀបសរសៃឈាមបេះដូងនឹងកងសរសៃឈាមខួរក្បាលដោយតម្រូវឲ្យមានការវះកាត់ដើម្បីអាចរស់រានមានជីវិតបន្តយើងសង្កេតឃើញថាមានសិល្បករនិងសិល្បការនីជាច្រើនរូបដែលមានដូចជាលោកព្រាបសវត្តអ្នកនាងពេជ្រសុភាលោកខេមកញ្ញាអប់សកុនកញ្ញាលោករិនសាវ៉េតនិងសពរសជនជាច្រើនអ្នកទៀតបានចូលរួមបរិច្ចាគជាថវិកាសម្រាប់រូបលោកដោយអ្នកខ្លះបានផ្ដល់ជាប្រាក់ចំនួន20ម៉ឺនរៀលឯខ្លះទៀតក៏1លានរៀលរហូតដល់4លានរៀលក៏មានគូបញ្ជាក់ផងដែរថាតាំងពីតារាកំ plaign ជើងចាស់នេះក្តឹបធ្លាប់ត្រូវបានក្រុមគ្រួសារបញ្ជូនទៅព្យាបាលនៅឯប្រទេសថៃដោយចំណាយទឹកប្រាក់អស់ជាង6000ដុល្លារប៉ុន្តែលោកត្រូវបញ្ជូនមកប្រទេសខ្មែរវិញគឺដោយពុំមានថវិកាគ្រប់គ្រាន់សម្រាប់ព្យាបាលបន្តដែលនឹងត្រូវចំណាយអស់ជាង 15,000 ដុល្លារយ៉ាងណាមិញសូមបងប្អូនរាល់គ្នាធ្វើការចែកចាយបន្តដើម្បីដំណឹងនេះបានរីកសាយភាយទៅដល់សពរសជនជិតឆ្ងាយដើម្បីជួយទៅដល់នៃក្តឹបនិងក្រុមគ្រួសារដើម្បីមានប្រាក់គ្រប់គ្រាន់សម្រាប់ព្យាបាលជំងឺផងបាទនេះគឺនៃក្តឹបតាំងពីនេះគឺមានតារាជាច្រើនជួមុខនៅក្នុងប្រទេសកម្ពុជាក៏បានធ្វើការរៃអង្គាសគ្នាដើម្បីជួយនៃក្តឹបដើម្បីធ្វើការព្យាបាលជំងឺនៅឯប្រទេសថៃដើម្បីឲ្យមានជីវិតរស់រានបន្តបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្ណេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ជាព័ត៌មានបន្តបាទព័ត៌មានទី2គឺមានចំណងជើងថាថ្ងៃនេះកាលពី6ឆ្នាំមុនមានព្រះរាជពិធីជាប្រវត្តិសាស្ត្រថ្វាយព្រះភ្លើងសម្តេចតាប្រកបទៅដោយភាពក្តុកក្តួលថ្ងៃនេះកាលពី6ឆ្នាំមុនមានព្រះរាជពិធីប្រវត្តិសាស្ត្រគឺជាព្រះរាជពិធីថ្វាយព្រះភ្លើងនៃព្រះករុណាព្រះបាទសម្តេចនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះបរមបិតាឯករាជ្យមរណភាពទឹកដីឯកភាពជាតិខ្មែរព្រះមរណកោដ្ឋដោយថ្ងៃទី1នៃព្រះរាជពិធីថ្វាយព្រះភ្លើងគឺមានព្រះរាជពិធីដង្ហែព្រះមរណសពពីព្រះទីនំមហាមន្ត្រីព្រះបរមរាជវាំងឆ្ពោះទៅកាន់ទីវិរៈមានការចូលរួមថ្វាយដំណើរពីសំណាក់ប្រជារាស្ត្រខ្មែររាប់ម៉ឺននាក់ប្រកបដោយភាពក្តុកក្តួលរន្ធត់ជាពន់ពេកគួររំលឹកដែរថាព្រះរាជពិធីនេះប្រព្រឹត្តទៅមានរយៈពេល7ថ្ងៃគឺចាប់ពីថ្ងៃសុក្រទី6រោចខែបោះឆ្នាំរងចក្រវស្សពុទ្ធសករាជ2556ទៅដល់ថ្ងៃប្រហ័សទី12រោចខែបោះឆ្នាំរងចក្រវស្សពុទ្ធសករាជ2566បាទសំទោស2556ដែលត្រូវនឹងថ្ងៃទី1ខែកុម្ភៈឆ្នាំ2013ដល់ថ្ងៃទី7ខែកុម្ភៈឆ្នាំ2013ហើយនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2019នេះគឺជាខួបទី6ឆ្នាំនៃព្រះរាជពិធីថ្វាយព្រះភ្លើងព្រះករុណាព្រះបាទមរណកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបាទនេះគឺជាថ្ងៃគម្រប់ខួប6ឆ្នាំនៃការថ្វាយព្រះភ្លើងទៅដល់សម្តេចតានៃយើង
ដែលជាវរៈក្សត្រដែលជាអ្នកដណ្ដើមឯករាជ្យពីប្រទេសបារាំងនៅក្នុងឆ្នាំ1953បាទក៏កូនខ្មែរជាច្រើនក៏មានការនឹករលឹកទៅដល់ព្រះអង្គដែលធ្លាប់តែជួយរាសនិងបំរួបបំរួមជាតិតាំងពីដើមរហូតមករហូតដល់ជីវិតចុងក្រោយបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុណ្ណេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបន្តបាទព័ត៌មានទី3គឺមានចំណងជើងថាណែនាំហើយមិនស្ដាប់អស់ទាំងម៉ូតូទាំងឡានទៅខណ្ឌធ្វើការអប់រំតែម្ដងបន្ទាប់ពីសាលារាជធានីភ្នំពេញបានចេញសេចក្តីណែនាំពីការរៀបចំសម្ដាប់ធ្នាប់តាមដងផ្លូវនិងការប្រើប្រាស់ចិញ្ចើមផ្លូវតាមសាធារណៈទាំងអស់ក្នុងភូមិសាស្ត្ររាជធានីភ្នំពេញមកនៅថ្ងៃនៅល្ងាចថ្ងៃប្រហ័ស11រោចខែបោះឆ្នាំចសំករតស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី31ខែមករាឆ្នាំ2019នេះចាប់ពីម៉ោង 3:00 នាទីដល់ម៉ោង 5:00 នាទីដោយអនុវត្តតាមគោលការណ៍របស់លោកសុកពេញវុតអភិបាលនៃគណៈអភិបាលខណ្ឌដូនពេញលោក Joyce យុទ្ធីអភិបាលរងខណ្ឌលោកទៀងច័ន្ទលោកជាទៀងច័ន្ទសាអធិបាលរងនគរបាលខណ្ឌនិងលោកកឹមវុធាប្រធានប្រជាការពារខណ្ឌក៏បានបន្តដឹកនាំកម្លាំងចុះអនុវត្តរៀបចំសន្និសីទបាត់សន្តិសុខសម្ដាប់ធ្នាប់របៀបរៀបរយសាធារណៈជុំវិញអតីតទីលានប្រជាធិបតេយ្យផ្លូវលេខ106ដល់108នៅផ្លូវមហាវិថីព្រះមនីវងព្រះមហាវិថីព្រះសីហនុផ្លូវសុធារសនិរវិថីស៊ីសវ័តផ្លូវសម្ដេចប៉ានផ្លូវត្រសក់ផ្អែមផ្លូវលេខ19ផ្លូវលេខ110និងផ្លូវលេខ118ផ្លូវលេខ130ផ្លូវលេខ136ផ្លូវលេខ144ផ្លូវលេខ148ផ្លូវលេខ154ផ្លូវលេខ178និងផ្លូវសំខាន់សំខាន់មួយចំនួនទៀតគឺនៅក្នុងមូលដ្ឋានដើម្បីបង្កលក្ខណៈងាយស្រួលទៅដល់បងប្អូនប្រជាពលរដ្ឋធ្វើដំណើរឆ្លងកាត់និងទទួលបានសម្ដាប់ធ្នាប់របៀបរៀបរយល្អប្រសើរថែមទៀតជាលទ្ធផលខ្វាត់បានរថយន្តចំនួន1គ្រឿងម៉ូតូចំនួន3គ្រឿងនិងមានសម្ភារៈរត់ដូចមួយចំនួនបានបញ្ជូនមករក្សាទុកនិងធ្វើការអប់រំណែនាំតាមក្រោយនៅសាលាខណ្ឌដូនពេញផងដែរបាទនេះគឺចោះចាប់ម៉ូតូចោះចាប់ឡានដែលធ្វើឲ្យស្ទះកកស្ទះចរាចរណ៍ដែលចតនៅតាមដងផ្លូវដើម្បីធ្វើឲ្យដងផ្លូវមានសណ្ដាប់ធ្នាប់និងចរាចរណ៍មិនសូវមមាញឹកមិនសូវស្ទះព្រោះអីពេលនេះនៅទីក្រុងភ្នំពេញគឺមានឡានម៉ូតូច្រើនមែនតែនជាពិសេសគឺនៅម៉ោងចេញពីធ្វើការម៉ោងចេញពីសាលារៀននោះគឺស្ទះមែនតែនស្ទើរតែគ្រប់ផ្លូវមិនថាផ្លូវតូចមិនថាផ្លូវធំគឺពេលនេះគឺសែនស្ទះតែម្ដងនៅម៉ោងល្ងាចនិងម៉ោងព្រឹកដែលសិស្សសាលានិងអ្នកធ្វើការចូលហ្នឹងគឺស្ទះស្ទះយកតែមែនតែនម្ដងបាទដូច្នេះបើសិនជាយើងលក់ដូរយកចំណៃផ្លូវក៏ចតនៅតាមចំណៃផ្លូវប្រលេះប្រាសទៀតគឺខណ្ឌគឺមានការដឹកទៅណែនាំទៅដល់ខណ្ឌតែម្ដងគឺមិនណែនាំនៅកន្លែងទេគឺលើកម៉ូតូដាក់ឡានអស់ឡានទៅខណ្ឌតែម្ដងបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំង3នេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទបើសិនជាខ្ញុំបាទមានកំហុសខុសឆ្គងត្រង់ណាមិនសមរម្យក៏សូមខន្តីអភ័យទោសមកដល់ខ្ញុំបាទផងបាទសូមអរគុណសូមគោរពលា